ចុំអូអូបងយ៉ាងហ៎ចុំចុំអីអូនខ្លាំងណាស់អូបងនេះហ៎ណាបេប៊ីចឹងឈឺដៃអូនណាខ្សែទូចចឹងប៊ីតើឲ្យបងអស់ម្ដងអឺអង្គមិញអស់បានឡើងឈើណាប៊ីអស់បានតែតិចហ្នឹងនេះកូនឯងធ្ងន់ហើយឲ្យប្អូនអូនចឹងអាកន្លែងឡើងតួហ្នឹងឈឺដៃប្អូនតើកូនទៅអស់អូនម្ដងមិនយកអីទ្របគេទ្របដៃកុំឲ្យឈឺដៃនេះឯងបានមកវិញមកវិញមកវិញអូអូទៅចឹងកាន់ជើងអូនតោតោប្រគៀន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 បីតែត្រប់ដៃអរយកដាក់នោះមកត្រង ដល់រួញនៅตึ้ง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 
្